ងមាស Flash News សូមស្វាគមន៍សម្ដេចហ៊ុនសែនបដិសេធថាសម្ដេចមិនមានលទ្ធភាពផ្ដល់លុយរាប់លានដុល្លារឲ្យលោកសាពូនមីដាដាដោយការបង្ហោះសាររបស់លោកសាពូនទេខ្លឹមសារបង្ហោះនៅក្នុង Facebook ផ្ទាល់ខ្លួនរបស់លោកសាពូនមីដាដាអតីតតារាចម្រៀងដែលត្អូញត្អែរពីការធ្លាក់ខ្លួនក្រព្រោះតែខ្លួនជាមនុស្សកញ្ជើធ្លុះនោះមិនបានធ្វើឲ្យការអាណិតអាសូរពីមហាជនទេមានតែគេជេរថែមមិនតែប៉ុណ្ណោះថែមទាំងធ្វើឲ្យមានប្រតិកម្មពីថ្នាក់ដឹកនាំកម្ពុជាសម្ដេចតេជោហ៊ុនសែនទៀតផងសាររបស់លោកសាពូនមីដាដាបង្ហោះថាសម្ដេចតេជោហ៊ុនសែននិងភរិយាជួនលុយដល់ខ្លួនពី6ទៅ7លានដុល្លារព្រមទាំងផ្ទះនិងឡានតែខ្លួនជាមនុស្សកញ្ជើធ្លុះមិនអាចអភិវឌ្ឍខ្លួនបានដូច្នេះគេមិនដឹងថាខ្លឹមសារនៃក្នុងការបង្ហោះរបស់តារាចម្រៀងរូបនេះក្នុងន័យឲ្យគេអាណិតឬចង់ឲ្យសម្ដេចជួយបន្ថែមទៀតឬយ៉ាងណាទេតែជាលទ្ធផលខ្លឹមសារបង្ហោះនេះធ្វើឲ្យមហាជនរិះគន់ថែមគ្មានការគ្រប់គ្រងណាមួយនោះឡើយឆ្លើយតបនឹងការបង្ហោះសាររបស់លោកសាពូនមីដាដានេះសម្ដេចតេជោហ៊ុនសែនបានបដិសេធភ្លាមចំពោះការលើកឡើងរបស់លោកសាពូនមីដាដាដោយសម្ដេចបានបញ្ជាក់ថាលុយជិត7លានដុល្លារវាច្រើនណាស់សម្ដេចគ្មានលទ្ធភាពផ្ដល់ឲ្យនោះឡើយសម្ដេចក៏បានលើកឡើងថាប្រសិនបើលោកសាពូនមីដាដាទទួលលុយបានមែននោះតើយកប្រាក់នោះទៅណាតើលោកសាពូនមីដាដាឈួតឬក៏លប់ឬចង់អួតទៅអ្នកដទៃប៉ុន្តែយ៉ាងណាសម្ដេចក៏បានបង្ហើបឲ្យដឹងដែរថាកាលពីជាង10ឆ្នាំមុនសម្ដេចនឹងភរិយាបានហៅលោកសាពូនមីដាដាភរិយានិងកូនទៅលេងផ្ទះរបស់សម្ដេចនៅឯវិមានឯករាជ្យនិងបានផ្ដល់ប្រាក់30ម៉ឺនដុល្លារសម្រាប់ទិញផ្ទះនៅមែនក្រោយមកដោយឃើញថាមីយាទមិនកើតសម្ដេចនឹងភរិយាបានបដិសេធមិនជួយទៀតនោះទេដូច្នេះរហូតមកដល់ពេលនេះលោកសាពូនមិនត្រឹមតែធ្លាក់ខ្លួនដុនដាបប៉ុណ្ណោះទេប្រពន្ធកូនក៏បែកបាក់វិស័យសិល្បៈក៏បាត់បង់បុគ្គលបង្ហាញរិទ្ធបាញ់នោមកន្លែងសេះសមុទ្របាញ់ទឹកខេត្តកំពតត្រូវបានស្នងការនគរបាលក៏ហៅឲ្យចូលខ្លួនលោកឧត្តមសេនីយ៍ទូម៉ៅច័ន្ទមេធរិទ្ធស្នងការនគរបាលខេត្តកំពតបានសម្រេចក៏ហៅបុគ្គលឈ្មោះស៊ុំសរុនហៅសាន់តាឲ្យចូលទៅកាន់ស្នងការនគរបាលខេត្តកំពតនៅថ្ងៃទី26ខែមេសាស្អែកនេះការក៏ហៅនេះក្នុងបំណងឲ្យបុគ្គលរូបនេះឆ្លើយឲ្យបានច្បាស់ពីមូលហេតុអ្វីដែលនាំឲ្យខ្លួនបង្ហាញកាយវិការនោមបែបអសីលធម៌នៅកន្លែងភ្ញៀវទេសចរទៅកំសាន្តលោកស្នងការបញ្ជាក់ថាមុខមាត់ស្អាតបាតតែគ្មានសីលធម៌ក្នុងខ្លួនតើក្នុងបំណងអ្វីហើយលោកសាន់តាបានគិតទេថាការថតបែបនេះជាការត្រឹមត្រូវដែរឬទេដូច្នេះនេះជាទង្វើគ្មានសីលធម៌និងជាគំរូអាក្រក់ដល់អ្នកដទៃទន្ទឹមនឹងការកោះហៅលោកស្នងការក៏បានស្នើឲ្យបុគ្គលរូបនេះលុបរូបភាពចេញពីបណ្ដាញសង្គមជាបន្ទាន់តាមព័ត៌មានចុងក្រោយបុគ្គលឈ្មោះសាន់តាខេអបានអះអាងថាខ្លួននឹងឡើងទៅកាន់ស្នងការដ្ឋាននគរបាលខេត្តកំពតនារសៀលថ្ងៃទី25ខែមេសានេះតែម្ដងប្រធានគណៈកម្មាធិការបោះឆ្នោតខេត្តកែបបើករថយន្តបុកចូលផ្ទះពលរដ្ឋរបួសស្ត្រីម្នាក់ដោយសារផ្ទុះកង់រថយន្តប្រធានគណៈកម្មាធិការបោះឆ្នោតខេត្តកែបបានបើករថយន្តទំនើបរាជចង្កូតចូលផ្ទះប្រជាពលរដ្ឋបណ្ដាលឲ្យស្ត្រីម្នាក់រងរបួសករណីគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅតាមបណ្ដោយផ្លូវជាតិលេខ33កំពតកែបកាលពីថ្ងៃច័ន្ទដើមសប្ដាហ៍នេះសមត្ថកិច្ចបានដឹងថានៅពេលលោកគៀវសដុំអាយុ54ឆ្នាំប្រធានគណៈកម្មាធិការបោះឆ្នោតខេត្តកែបបើករថយន្ត Range Rover ពាក់ស្រាកលេខភ្នំពេញ 2C 20/46 មកដល់ចំណុចបង្គោលលេខ14និង15
ផ្លូវជាតិលេខ33ស្រាប់តែផ្ទុះកង់រថយន្តខាងឆ្វេងហើយរេចង្កូតទៅមុខចូលផ្ទះប្រជាពលរដ្ឋមួយគ្រួសារនៅភូមិអូក្រសាសង្កាត់អូក្រសាក្រុងកែបខេត្តកែបបណ្ដាលឲ្យស្ត្រីឈ្មោះផានអាយុ78ឆ្នាំរងរបួសសមាជិកសន្និដ្ឋានថាគ្រោះថ្នាក់ចរាចរណ៍បង្កដោយខ្លួនឯងនេះដោយសារបើកបរក្នុងល្បឿនលឿនបែកកង់មុខខាងឆ្វេងបណ្ដាលឲ្យរេចង្កូតធ្លាក់ផ្លូវអគីភ័យឆេះផ្ទះចំនួន2ល្វែងក្នុងបរិយាពិភពថ្មីឈូកវ៉ាពីរបួសជនជាតិហ្វីលីពីន2នាក់ប្តីប្រពន្ធនិងកូនផ្ទះចំនួន2ល្វែងក្នុងបរិយាពិភពថ្មីឈូកវ៉ាពីស្ថិតនៅផ្លូវលេខ16បរិយាពិភពថ្មីឈូកវ៉ាពីក្នុងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញត្រូវបានអគីភ័យឆាតឆេះខូចខាតទ្រព្យសម្បត្តិអស់ជាច្រើនរបួសធ្ងន់2នាក់ប្តីប្រពន្ធនិងកូនប្រុសម្នាក់ហេតុការណ៍នេះបានកើតឡើងកាលពីរំលងអាធ្រាត្រឈានចូលថ្ងៃទី25ខែមេសានេះសមាជិកបានលើកឡើងថាជនរងគ្រោះជាជនជាតិហ្វីលីពីនដែលប្តីមានឈ្មោះរ៉ូលីនអាយុ45ឆ្នាំប្រពន្ធឈ្មោះសេនីអាយុ40ឆ្នាំនៅពេលម្ចាស់ផ្ទះកំពុងដេកលង់លក់ស្រាប់តែឮសំឡេងផ្ទុះត្រង់ប្រអប់ភ្លើងនៅផ្នែកខាងក្រោមទើបឆាតឆេះចេញជាអណ្ដាតភ្លើងរាលដាលពេញផ្ទះតែម្ដងបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិម៉ូតូចំនួន2គ្រឿងកង់ចំនួន3គ្រឿងសាឡុងខូចពីដានសម្ភារៈផ្សេងទៀតនៅជាន់ក្រោមរងរបួសធ្ងន់3នាក់មានប្តីប្រពន្ធរលាកខ្លួនជើងចំណែកកូនប្រុសឆ្លក់ផ្សែងបណ្ដាលឲ្យសន្លប់ពលរដ្ឋជិត200គ្រួសារនៅស្រុកអន្លង់វែងកំពុងខ្វះទឹកប្រើប្រាស់ពលរដ្ឋ125គ្រួសារក្នុងភូមិចំនួន2កំពុងខ្វះខាតទឹកប្រើប្រាស់និងបរិភោគប្រចាំថ្ងៃក្នុងរដូវប្រាំងហួតហែងនេះអាជ្ញាធរបានចាត់វិធានការដឹកជញ្ជូនចែកចាយទឹកជូនពលរដ្ឋជាបន្ទាន់លោកអភិបាលស្រុកអន្លង់វែងនិងកម្លាំងមូលដ្ឋានបានប្រើប្រាស់រថយន្តពលរដ្ឋគីភ័យដឹកជញ្ជូនទឹកចែកចាយដល់ពលរដ្ឋក្នុងភូមិសាមគ្គីនិងភូមិជុំក្នុងឃុំត្រពាំងប្រៃស្រុកអន្លង់វែងខេត្តឧត្តរមានជ័យកាលពីថ្ងៃទី24ខែមេសាម្សិលមិញលោកបានបញ្ជាក់ថាអ្នកភូមិនៅតំបន់នោះប្រើប្រាស់ទឹកអណ្ដូងត្រពាំងបឹងបួក៏ប៉ុន្តែក្នុងរដូវប្រាំងនេះទឹកបានខះរីងស្ងួតហូតហែងប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋប្រចាំថ្ងៃអញ្ញាធិរនឹងຈັດវិធានការបន្តដឹកជញ្ជូនទឹកស្អាតចែកចាយដល់ពលរដ្ឋនៅភូមិជិតៗនោះបន្ថែមទៀតដែលសរុបទាំងអស់មានប្រមាណ200គ្រួសារឯណោះសូមអរគុណចំពោះការគាំទ្រហងមាសព័ត៌មាន Flash News